Đâm bay từ tua ba phò ràm miễn thamay xôn chơi subscribe hai chơi xin nhà rút con tăng xôn ổ cùn. Nhóm bật chạy tập đi chùm nói chứ. Tì mùi khả miên ca cho cha chở mùi buộc có bọt chiếc. Tì bì khả miên ca lương lên tục. Rứ bọn thông bọn thoi tục. Ở cổng buộc có bọt chiếc đi tìm. Lúc ấy chọn tham ai ta rồi. Chọn thử ấy rồi ta. Nga bị môn mấy cổ lúc anh mà nơi ở nghiêm. Thơ ở với xuống. Lúc anh bật cao nơi hăng xa. Tam rồi dạ này các đốt đồ rụp hôn sàn. Cụp tí cái này. Hả lấy khắp bởi lưng hôn sàn. Tức hôn sàn của bông dưới lăng lăng nha. Lúc hôn sàn có bằng hợp đại thả nơi sắp đạc rồi ní. Lúc đưa chụp bị phía xa ca nghỉ. Nên cho hạt lệ khắp đó chùm nuôi ní ní. Chỉ mưa ra một trái ca bỏ rợt tế chụp bón. Hai chùm nụp nụ. Có khuyên bật thiên bọn ở dưới bì cơ nạp bạc sân cử chết. Rưu ca cho cha chùm mùi lô xóm nà xí nụ lòi. Chùm nay đang sắc xa ca áp hiệu vọt sân cung. Mình bật xa thả bà mơ tới. Tất tập hiệp nơi chùm luôn nạn dô bài nè bê bạch bọn ní. Nâng thử vời khám ai trơ bạch cha khá nì dư tò tờ tiệt. Tụ bây dì chàng ná, lưu dô lạc thả lô khôn sàn. Bà hai chìm một tòn át chá lai tòp với chùm miên bàn tế. Bà lô khôn sàn trơ ca bì phía xa khá nì chùm mùi kênh ạ kà mạ kà chân trái. Nây kênh ạ bạc bà chì chôn Campuchia môn nâng nghiêm mà rô tộ cho cha vinh. Mà giang vinh tiết, lô khôn sàn trơ ca bê vỉ lý là bây đại xa mục mốt khôn nông niêm chi bà rọc khlăng. Màn ai đại xa tài xâm pít bì ơn trạ chết, thuê lô trơ dô prôm cho cha phim phim nụ tì. ខ្ញុំគិតថាអ្វីដែលជាសំណើរបស់ជប៉ុនថ្មីៗនេះវាដូចជាថ្មីពេកសម្រាប់គណៈបកកណ្ដាលអំណាចយកមកពិចារណាដោយផ្អែកលើជំហររបស់ខ្លួនណាព្រោះអីតាមពិតពេកខ្លះបញ្ហាដែលកើតឡើងហ្នឹងគឺធ្វើឲ្យស្មុគស្មាញដែលសម្រាប់គណៈបកកណ្ដាលក្នុងការដោះខ្លួនមកវិញណា ហើយត្រូវការប្រើពេលវេលាបាទព្រោះអីកាលណាដោះទៅតាមផ្លូវក្រោយនឹងវិញມັນអាចទៅផ្លូវដែលចូលមកផ្លូវច្បាប់ផ្សេងហើយឲ្យសង្គមជាតិវិលមកវិញវាត្រូវតែមានជាប់អាម៉ាស់ព្រួយប្លោះបានអះអាងថានឹងវាជាបញ្ហាផ្លូវច្បាប់អីចឹងណាបណ្ឌិតមេឌីលើកឡើងដែរថាជំនួបរវាងលោកហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់ជប៉ុនកាលពីប្រមាណថ្ងៃមុននេះគឺជាការត្រួតត្រាយផ្លូវមួយសម្រាប់ដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រ
ាជាមួយលោកហ៊ុនសែនព្រមទាំងជំរុញឲ្យមានការចរចាថែមទៀតផងកាលពីថ្ងៃទី26ខែមីនាលោកសំរិទ្ធីសម្ដែងការសោកស្ដាយចំពោះលោកហ៊ុនសែនដែលយកអារម្មណ៍ផ្ទាល់ខ្លួនដាក់ពីមុខដើម្បីបញ្ចប់ការសន្ទនារវាងគណៈបកជាប់ឆ្នោតទាំងពីរទោះបីជាយ៉ាងនេះក្តីលោកសំរិទ្ធីនៅតែមានជំនឿទៅលើវប្បធម៌សន្ទនាដើម្បីបញ្ចប់ចំនួននយោបាយនាពេលបច្ចុប្បន្នបើសិនជាភាគីទាំងពីរមានភាពស្មោះត្រង់ជាពិសេសមិនមានការសម្លុតឬគំរាមកំហែងពីខាងណាមួយឡើយលោកសំរិទ្ធីបន្ថែមថាថ្ងៃណាមួយភាគីទាំងអស់នឹងយល់ថាខ្លួនមិនអាចគេចផុតពីការសន្ទនាបានទេពីព្រោះការសន្ទនានេះគឺជាមូលដ្ឋាននៃសន្តិភាពសង្គមនិងលទ្ធិប្រជាធិបតេយ្យខ្ញុំសនចារតាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាឡូណានីងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសពីផែនការកំទេចលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិលោកហ៊ុនសែននៅថ្ងៃទី27ខែមីនាថាលោកនឹងមានផែនការកំទេចលោកសំរងស៊ីមិនខុសពីកំទេចពលពតបានជោគជ័យដូច្នោះដែរលោកហ៊ុនសែនព្រមមានលោកសំរងស៊ីទាំងកំហឹងថាលោកនឹងមិនអនុគ្រោះឲ្យលោកសំរងស៊ីឡើយហើយក៏គ្មានបរទេសណាអាចមានឥទ្ធិពលលើកម្ពុជានោះដែរកុនចិនបាននិយាយហីត្រាប្រណីឲ្យសត្រូវព្រៃខ្សៃចំពោះខ្លួនឯងពិតជាត្រឹមត្រូវមែនចុះហត្ថលេខា2លើកលើកលែងទោសឲ្យគេទីចុងបំផុតកាន់តែស៊ីបាយជាមួយគេគេទៅប្រាប់គ្នាគេថាបើមិនចូលចិត្តមេចោទេធ្វើមិនចាប់ចោបានអញ្ចឹងវាទៅឯងជាចោទៅវិញថាអាប៉លីអើយឯងទៅជាចោហ៎ឯងឲ្យឯងងប់នៅក្នុងខ្ញុំដាក់ចេញគោលដៅរបស់ខ្ញុំដូចគ្នាកំចាត់ឯងដូចកំចាត់ប៉ុលពតប៉ុលពតប៉ុណ្ណឹងគង់អស់លីងហើយខ្លាំងអីអ្នកវិភាគនយោបាយអៃក្រេលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាលោកហ៊ុនសែនមានចរិតលក្ខណៈដឹកនាំប្រទេសមិនអត់ឱនឲ្យអ្នកណាដែលហ៊ាននិយាយរិះគន់ចំប៉ះចំបុគ្គលរបស់លោកនិងគ្រួសាររបស់លោកនោះទេលោកឡាវម៉ុងហៃបញ្ជាក់ថាលោកហ៊ុនសែនបានរៀបចំការកំទេចលោកសំរងស៊ីនិងគណៈបក្សសង្គ្រោះជាតិតាំងពីយូរណាស់មកហើយហើយដែលផែនការនេះលោកបានអនុវត្តជាបន្តបន្ទាប់ដោយការចង់បានដោយការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបក្សសង្គ្រោះជាតិជាដើមនោះ
បាទលោកនាងជាទីមេត្រីលោកហ៊ុនសែននៅថ្ងៃអង្គារនេះបញ្ជាឲ្យមន្ត្រីពន្ធនាគារដកទូរស័ព្ទដៃពីលោកមេឃសវណ្ណរាមន្ត្រីគណៈបកប្រឆាំងដែលហ៊ានលួចប្រើនៅក្នុងពន្ធនាគារឲ្យនិយាយដើមរូបលោកទៀតលោកហ៊ុនសែនមិនពេញចិត្តលោកមេឃសវណ្ណរាដែលនិយាយទូរស័ព្ទជាមួយអ្នកដទៃរឿងចំហចរចាជាមួយគណៈបកប្រឆាំងបន្ថែមពីនេះលោកហ៊ុនសែនក៏បានប្រមាននឹងតាមរកអ្នកទាំងឡាយណាដែលជាប់ពាក់ព័ន្ធទៅក្នុងការសន្ទនាតាមទូរស័ព្ទនោះថែមទៀតថ្លែងទាំងកំហឹងក្រើកក្រោតហើយសុទ្ធតែភាសាអាមឹងចំពោះនិស្សិតរាប់ពាន់អ្នកនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនៅវិទ្យាស្ថានអប់រំនៅក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី27ខែមីនានេះលោកហ៊ុនសែនប្រមានលោកមេឃសវណ្ណរាថាកុំសង្ឃឹមថានឹងបានរួចពីគុកព្រោះលោកកំពុងខឹងនឹងលោកសំរងស៊ីខ្ញុំមកជាឲ្យពួកប៉ូលីសទៅដកទូរស័ព្ទអាមេឃសវណ្ណរាចេញភ្លាមហេតុអីបានឲ្យអាមេឃសវណ្ណរានិយាយទូរស័ព្ទបែបហ្នឹងតើប៉ូលីសយើងនៅអាដែងគុកបិសរបស់យ៉ាងម៉េចហើយអាមេឃសវណ្ណរាប្រហែលកំពុងស្ដាប់អាហ្នឹងព្រោះវាដោនឡូតចូលអាក្នុងហ្នឹងមានអ៊ីនធឺណិតទៀតប្រាប់លោកឯងទៅជាប់អត់ថ្ងៃចេញទេប្រាប់ហើយមេលោកឯងបើហ៊ានឥឡូវនយោបាយរដ្ឋរៃមកជឿដកភ្លាមឥឡូវមកជឿភ្លាមទៅទៅឆែកមើលក្នុងហ្នឹងឯងមានអីខ្លះប្រព័ន្ធឯងតាក់តងជាមួយអាណាខ្លះគេធ្វើដល់នយោបាយរដ្ឋរៃគេមិនដឹងឯងរឿងអស់អញ្ចឹងឯងតែគ្រាន់តែគេមិនម៉ត់ហើយជួនកាលគេបលាយខ្សែវិញចាប់ត្រីធំតែប៉ុណ្្នឹងណាលោកហ៊ុនសែនបានថ្លែងសារនយោបាយម្ដងហើយម្ដងទៀតហើយដោយគំរាមអ្នកទោសនយោបាយទាំងអស់ទាំងបកប្រឆាំងទាំងអស់ថាគ្មានផ្លូវនឹងទទួលបានការលើកលែងទោសពីលោកនោះឡើយលោកហ៊ុនសែនប្រមានខ្លាំងខ្លាំងរហូតដល់ថានឹងដកប្រធានពន្ធនាគារចេញផងប្រសិនបើចាត់ការរឿងនេះមិនបានប៉ុន្តែលោកបៃជាលើកឡើងថាការដែលការអនុញ្ញាតឲ្យអ្នកទោសប្រើប្រាស់ទូរស័ព្ទដៃតាក់ទងគ្នាបែបនេះជាអន្ទាក់ដើម្បីចាប់មនុស្សបន្ថែមទៅវិញអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុប 72,700 លានអ្នកកំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកនាងជាទីមេត្រីតកតងទៅនឹងប្រធានគណៈបក្សសង្គ្រោះជាតិនេះដែរស្លាអ៊ូតូនៅថ្ងៃអង្គារទី27ខែមីនានោះបានច្រានចោលសំណើសុំនៅក្រៅឃុំរបស់លោកកឹមសុខាជាថ្មីម្ដងទៀតដោយរដ្ឋសាដិកាសម្ដែងរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលប្រធានក្រុមប្រឹក្សាជំនុំជម្រះសភាស៊ើបសួរសាលាអ៊ូតូលោកងួនអ៊ីមប្រកាសថាសាលាអ៊ូតូមិនដោះលែងលោកកឹមសុខាទេគឺនៅតែបន្តឃុំខ្លួនដដែលនៅមុនសវនកម្មប្រមាណជា2ម៉ោងលោកហ៊ុនសែនបានស្រែកជាសាធារណៈនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតថាសាលាអ៊ូតូនឹងមិនដោះលែងលោកកឹមសុខានោះទេការថ្លែងបែបនេះរបស់លោកហ៊ុនសែនរងការចាប់ប្រកាន់ថាជាការដាក់សម្ពាធមកលើតុលាការសម្រាប់ទៅតាមការចង់បានរបស់លោកគណៈស្ថាប័នតុលាការជាស្ថាប័នឯករាជ្យនោះសវនកម្មលើកនេះមិនមានវត្តមានលោកកឹមសុខាចូលរួមដោយតាមការគ្រោងទុកនោះទេគឺមានតែក្រុមមេធាវីរបស់លោកកឹមសុខាចូលតតាំងក្តីនឹងមានក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិប្រមាណជាង100នាក់ទៅឃ្លាំមើលនៅក្រៅរបងតុលាការក្រោមការយាមកាមយ៉ាងតឹងរ៉ឹងពីក្រុមសមត្ថកិច្ចសហមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺលោកមេធាវីហែមសុជាតិឲ្យក្រុមអ្នកសារព័ត៌មានដឹងថា
ការដេញដោលនៅក្នុងបន្ទប់សវនាការគ្មានលក្ខណៈបើកទូលាយដើម្បីផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកទេ។លោកបន្តថាក្រុមមេធាវីនឹងបន្តស្នើសុំឲ្យលោកកឹមសុខានៅក្រៅឃុំបណ្ដោះអាសន្នជាបន្តទៀតទោះគ្មានការរំពឹងថាតុលាការអនុញ្ញាតឲ្យលោកកឹមសុខានៅក្រៅឃុំក្តីនោះ។យើងបានការពារចប់សពគ្រប់ហើយហើយការលើកឡើងរបស់មេធាវីគឺលើកឡើងដោយដូចគ្នាទេដល់យើងបានលើកឡើងថាការឃុំខ្លួនរយៈពេល6ខែហ្នឹងគឺវាគ្រប់គ្រាន់ហើយដែលផ្ដល់លទ្ធភាពដល់ចៅក្រមក្នុងការស៊ើបអង្កេតវាមិនគួរពន្យារពេល6ខែទៀតទេពីព្រោះចំនួនដែលពាក់ព័ន្ធហ្នឹងគឺបានសាកសួរហើយมันមានអ្វីទៀតទេគិតមកដល់ពេលនេះលោកកឹមសុខាត្រូវបានឃុំខ្លួនម្ដងអាសន្ននៅពន្ធនាគារត្រពាំង plong អស់រយៈពេល7ខែហើយព្រោះលោករងការចោទប្រកាន់ពីរបបក្រុងភ្នំពេញពីបទក្បត់ជាតិដែលក្រុមអ្នកច្បាប់ជាតិនិងអន្តរជាតិចាត់ទុកថាជាការឃុំខ្លួនខុសច្បាប់កាលពីដើមខែមីនាលោកកឹមសុខាត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញសម្រាប់ពន្យារពេលឃុំខ្លួន6ខែទៀតអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងបានសរសេរនៅលើគេហទំព័រ Facebook របស់លោកថារឿងក្តីលោកកឹមសុខាគឺជារឿងនយោបាយដូច្នេះលោកថារឿងក្តីនេះមិនអាចដោះស្រាយចេញតាមផ្លូវតុលាការនោះទេបាទលោកនាងជាទីមេត្រីក្រមមន្ត្រីសិទ្ធិមនុស្សចាត់ទុកបទបញ្ជារបស់ស្នងការនគរបាលក្រុងភ្នំពេញអំពីការទប់ស្កាត់ការប្រមូលផ្ដុំរបស់ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិថាជាការអនុវត្តផ្ទុយទៅនឹងបទដ្ឋានច្បាប់ជាតិនិងអន្តរជាតិប្រតិកម្មនេះក្រោយពេលដែលស្នងការនគរបាលក្រុងភ្នំពេញលោកជួនសវណ្ណនៅព្រឹកថ្ងៃទី27ខែមីនាបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចទាំង12ខណ្ឌក្នុងរាជធានីភ្នំពេញត្រូវចាត់វិធានការទប់ស្កាត់មិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំរបស់ចលនាសង្គ្រោះជាតិដែលលោកចាត់ទុកថាជាសកម្មភាពខុសច្បាប់ប្រធានគ្រប់គ្រងការិយាល័យសិទ្ធិមនុស្សអង្គការលីកាដូលោកអំសមត្ថថ្លែងថាកម្ពុជាជាភាគីហត្ថលេខីនៃសន្ធិសញ្ញានិងកតិកាសញ្ញាផ្សេងៗស្ដីអំពីសិទ្ធិមនុស្សនិងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយហើយរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ជាតិក៏បានធានាអំពីការអនុវត្តសិទ្ធិទាំងនេះផងដែរដូច្នេះការដាក់ចេញនៅបទបញ្ជារបស់អាជ្ញាធរក្រុងភ្នំពេញនៅពេលនេះគឺជាការរំលោភបំពានទៅលើសិទ្ធិរបស់ពលរដ្ឋចំណែកមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់សមាគមអាត6លោកសង្សានការណាវិញក៏សម្គាល់ឃើញថាសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋដូចជាសេរីភាពនៃការប្រមូលផ្ដុំការបញ្ចេញមតិនិងសេរីភាពសារព័ត៌មានជាដើមទទួលរងនឹងការរឹតបន្តឹងនិងធ្លាក់ចុះដុនដាបយ៉ាងខ្លាំងចាប់តាំងពីការបោះឆ្នោតឆ្នាំ2013រហូតមកទល់បច្ចុប្បន្ននេះនឹងជាទីមេត្រីសាឡាវតូនឹងប្រកាសសាធារណៈលើបណ្ដឹងសុំមកភាពនីតិវិធីរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកជាងសធិរិននៅដើមខែមេសាកមុកក្រោយពេលបើកសវនកម្មនៅថ្ងៃអង្គារទី27ខែមីនានេះមេធាវីកាពីក្តីឲ្យអតីតអ្នកយកព័ត៌មានអាស៊ីសេរីគឺលោកកែវវណ្ណីថ្លែងថាលោកបានលើកយកអំណះអំណាងជាច្រើនដើម្បីបញ្ជាក់ជូនក្រុមប្រឹក្សាជំនុំជម្រះថាការឃាត់ខ្លួនកូនក្តីលោកទាំងពីរនេះល្មើសច្បាប់កំណត់ហើយដោយសារតែការឃាត់ខ្លួននេះគឺលើសពីរយៈពេល48ម៉ោងលោកបញ្ជាក់ថាសំណុំរឿងនេះធ្វើឡើងខុសនីតិវិធីតាំងពីដំបូងហើយប្រសិនបើតុលាការលុបចោលនីតិវិធីឃាត់ខ្លួននេះនោះកូនក្តីរបស់លោកនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញអាជ្ញាធរក្រុងភ្នំពេញបានចាប់ឃុំខ្លួនអ្នកទាំងពីរកាលពីពាក់កណ្ដាលខែកញ្ញាឆ្នាំ2017ពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានី Washington តាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខទៅនឹងជាប់ពន្ធនាគារពី7ទៅដល់15ឆ្នាំលោកអ៊ុនឈិននិងលោកជាងសធិរិនបានបដិសេធការចោទប្រកាន់របស់តុលាការចំណែកអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិវិញក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការចាប់ខ្លួនអ្នកទាំងពីរនេះដែរដោយពួកគេចាត់ទុកថានេះជាការចោទប្រកាន់ដោយគ្មានភស្តុតាងនិងមូលដ្ឋានច្បាប់ត្រឹមត្រូវអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានហៅអ្នកទាំងពីរថាជាអ្នកទោសមនសិការនិងទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងពួកគេដោយឥតលក្ខខណ្ឌអង្គការអ្នករាយការណ៍គ្មានព្រំដែន Reporters Without Borders ថ្លែងថារបបក្រុងភ្នំពេញបានប្រើប្រាស់មធ្យោបាយគ្រប់បែបយ៉ាងដូចជាការប្រើអំពើហិង្សាការបំផិតបំភ័យនិងការបិទបណ្ដាញសារព័ត៌មានក្នុងគោលដៅបំបិទសម្ដីរិះគន់ដើម្បីធានាថាខ្លួននឹងឈ្នះការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខនេះបាទលោកអ្នកនាងជាទីមេត្រីជនមិនស្គាល់អត្តសញ្ញាណកាលពីសប្ដាហ៍មុនបានវាកញ្ចក់នឹងគាត់ទ្វារវត្តខេមរាំងសារ៉ាមនៅទីក្រុងប៊ូនីរីចប្រទេសអូស្ត្រាលីចូលលួចយកប្រាក់វិភាគទានសម្រាប់វត្តសារព័ត៌មាន Fairfire Champion កាលពីថ្ងៃទី26ខែមីនាបានដកស្រង់ប្រសាសន៍របស់អ្នកនាំពាក្យនៃគណៈកម្មាធិការវត្តម្នាក់ដែលសូមមិនបញ្ចេញឈ្មោះឲ្យដឹងថាសហគមន៍ខ្មែរនៅតំបន់នរដីក្រុងស៊ីដនីសង្ស័យថាជនល្មើសដែលលួចកាស់ទ្វារវត្តនោះដោយសារតែវត្តអនុញ្ញាតឲ្យមានការប្រមូលផ្ដុំគ្នាដុតរូបទីងមងលោកហ៊ុនសែនអ្នកនាំពាក្យវត្តរូបនេះបន្តទៀតថាមុនពេលធ្វើបាតកម្មដុតរូបទីងមងប្រមាណ 2-3 ថ្ងៃគឺមានក្រុមអ្នកគាំទ្រលោកហ៊ុនសែនប
ประมาณ40นาทีบ้านมะเลงวอดนังบ้านทอดรูปจะฉลานกู้อมีนกาสงสัยบรรทออปีกรมเนี่ยความตรอยลูกคนแสนมะเลงวอดหายสหกุมขมายออสเตรเลียมีนกระได้ปรวยบารอมทักกรมนี้อาจนึงทุกการกำลังกำไฮโปรอดเนื้อดมอนุประพบได้บรรทออท่าในทั้งไงได้ปัตโกนอมคณิตอวานังจับดาวดรูปติงมงลูกคนแสนมีนบารอมมะเนี่ยได้เกี่ยมันสกอชมูบ้านทอดรูปวอดนังปัตโกจะฉลานนึกไปได้ปัตโกบ้านแต่ดาวแต่ชิดจนนุกกับบ้านรุดกิกลุ่นบัดบริออสเตรเลียกำปองทุกการซึ่งบังเกิดเลือกการในลุยกวาดในบาลอนนิ่งชิติเมตรีเนี่ยสำรับสำรู้ระบบสมาคมขมายขนมประเทศออสเตรเลียได้ประจำในปฏิกรรมปีกึ่งกัญญาดารานิตาบ้านเพียคล้วนตัดดอประเทศนิวซีแลนด์หายคราวปีโลกเฮงหลงปัจจัยระบบเนสไรจอนจันและคณะประธานสมาคมมุดสลับปะสมัจจ์ช่วยสังคมบันดาเปียบันดังเตอตลากากาลปีมาสลบิ้งเจ้าประกันกัญญาท้ายชนะบรรจบบรรจงนังเบาปราศลปะก็สลับปะการณีปีปฏิกรรมปีเชียเตอสำได้ในครั้งประเทศออสเตรเลียได้บังกอบตัดดอยสกามาเพียบในโยบายโคชบับจมวยกรมระบบโลกหงลิมนังโลกเชียอยู่หอนบันดาเปียนี้ยืมบันจวบประปอนสกายจมวยนังกัญญาดารานิตาดำใบเอากัญญาเบาสไลอปีแก่เจ้าประกันนี่จมรีบสู้กัญญาดารานิตาบัดกัญญาตากัญญาเมียนประตกรรมอย่างนาได้จมพวกการจับประกันระบบโลกให้ลงได้ได้ระบบกัญญาในสไลจอนจันและคณะนักทากัญญานักจีเนะเบาปรากรมศิลปะศิลปะกอศิลปะการนี้ให้บังกอบตะดอยสกามาเพียบในโยบายเตอร์สำแดงในประเทศออสเตรเลียเช่นเดิมนะครับสำหรับพวกเมียนได้ยังคงส่งมาจากการประกันถ้ามันเมียนดำเนินทางประกันชุบะตอนนั้นจับงานได้ตลอดมาเนี่ยคงจีเนะสอบสวนด้วยนักสถาปน์มาออสเตรเลียสมัครผมมาออสเตรเลียคือยังมีตัวหนึ่งที่ฉบับล้อไฮโรดาไทน์นักประเทศออสเตรเลียคือยังมีเจ้าของตาหนึ่งมีและการฉบับล้อไฮยังบันบางห้างอย่างก่อนดังท่านกาเตอร์สัมไดขนมปุ๋ยดาวไว้ดังใบเอาไว้ล้อไฮตัวหนึ่งที่ประเทศในกำตากดมีตัวหนึ่งที่เชี่ยวไว้ในประเทศออสเตรเลียไฮดาราดาวไว้ยังก่อนบ้านไปเจอก่อนเตอร์สัมไดขนมในตอบสัตว์ทอดได้มันมีแต่ความหนังนั่นในการอายุไม่เอาไว้ค่ะบ้านในขนมเปียบันดังระบบเลยโลกเฮงหลงได้ดังดับเปียบันดังประดังกัญญานั่นคือทางก็มีเลือกล้างอภิองค์การไอแคร์ระบบลูกศิษย์กสอลในสหรัฐอเมริกาในรัฐมินนิโซตาในทางมีจวบแปะปอนแต่นังกาทั่วปฏิกรรมไอ้ดดติงบงไอ้ได้ตากัญญาไอ้เป็นเจ้าบ้านได้ที่อภิการจวบแปะปอนจมวยนังองค์การไอแคร์ตามการเลือกล้างระบบลูกเฮงหลงในบัดแต่เนี่ยคุณส่งเป็นเจ้าท่าองค์การไอแคร์คือจีองค์การมวยแต่เป็นติดตั้งนาติแซนทอรอดแมนนิสต้าได้ทับองค์การควบคุมแต่บ่ฮะโลกก็ซาเซจีประเทศองค์การเหมือนแมนลูกเจียวฮอนเจียประเทศองค์การนุ่งเต๋อไฮองค์การไอแคร์เนี่ยคุณกับเมียนตัวตีเชียนเนี่ยมาจัดสนับสนุนการเงินแต่บ่ดาราหรือก็นอมองค์การไอแคร์ทำใบอันเชยมาประเทศออสเตรเลียตรงเนียมเจียการทราบจบระเบียงทำไมน้องทำไมเราไปทราบอะไรจะพอแบบพอน้องครูการใดยังมีสระมันตีมาไหมทำใบสับใส่การเงินของใดยังยังส่งมาเจ้าท่ามันมีแปะปอนจมูกองการไอแคร์ตอนแต่เชียร์โลโก้มวยดำนางองการตาจอบไปได้ทางโลกซอสเซ็กก็ได้เชยมาดิบจอมการมันตีตอนในประเทศออสเตรเลียลงเนียมกดดันสไปเดอร์บ่บอกระยักไม่ทำใบบังฮันปีสำหรับบ่บอกระยักไม่เติมอันตรายเกี่ยวนึกไปได้กัญญาบานเตะตรงชมวยนังครมดาราในขนมปฏิกรรมไปเชียร์ดำใบเตยสมได้นึกบอร์เตโดยเชียร์ในสหรัฐอเมริกหรือก็โดยเชียร์ในประเทศออสเตรเลียเชียร์ดาวนังตากัญญาบานเป็นโจเป็นโจเนตังนู่นึกขนมบังกอบดอยเฮดพอลในโยบายได้เตยหรือก็เตยสมได้ขนมในโดยท่าเลือกดำการปีบอปทัวหรือก็สลับปะขมายสมัยเอาไปเชียร์บอร์เตขมายในกลางประเทศบานดังบ้านค่ะตรงกันในแต่เนื้อขนมยี่ยมจากทางตัวผู้โพสต์คือขนมในเลือดดำการอะไรพอบาปก้อนของซับไตน์นั่นนั่นหลักการอ้อยดาราได้กวาดดาราได้กวาดเมียนสมัติเทพเป็นแค่กอดเทียนรับเทียบใบบานประคำไรโดยเชียดาราเซ็งเซ็งโดยซากวาดมันเมียนจำนองแปะก้อนในขนมสังคมชราโดยเจตนามวยชนช่วยยกตักกวาดบานเตสไตน์โดยเจ็บของทางที่สมัติเทพกับบานตาบิการข้าดำใบตุ่งหายขนมนู่นได้ดาราได้ยังเยอะเต้าดารามวยจำนวนคือความมั่นจะเติมสัมไดฟรีดารามวยจำนวนก็ยังมีกองตาบองตาหายออกตัวเจเลยเลยอ่ะซอบมีการพอกองตาหน้ามวยคือก่อนหนังซอกหนังซองกองตาเยอะจำนวนมวยคนหนังตาดำหายไปยังขอกองตาก็ยังกองตา
តម្លៃ 1.5 ដូចគ្នាបាទកញ្ញាខណៈដែលកញ្ញាបានភៀសខ្លួនទៅដល់ប្រទេស New Zealand ហើយតើកញ្ញានឹងមានផែនការធ្វើយ៉ាងណាទៀតដែរអំពីស្ថានភាពរបស់កញ្ញានៅពេលនេះបាទចាក្នុងអំឡុងពេលនេះគឺវាកាត់ឡើងពន់ហន់សម្រាប់អ្នកខ្ញុំពេកដោយសារលោកប្រធានគាត់បានឲ្យអ្នកខ្ញុំអញ្ជើញទៅប្រទេសខ្មែរដើម្បីរៀបចំអត្តវីសាទៅប្រទេសអូស្ត្រាលីដោយសារអ្នកខ្ញុំទំផុតវីសាកាលពីដើមតើពេលនេះបានជួយបន្តបន្តិចបាទប្រទេសខ្មែរគាត់ទៅចុះទៅប្រទេសខ្មែរដូចជាមានការរៀបចំដើម្បីចាំទទួលចាប់អ្នកខ្ញុំគឺមានការចេញវីដេអូអ្នកខ្ញុំពីខ្លួនឡើងមកពីព្រមព្រៀងដែលមានការសម្រាប់សម្ដៅអន្តរការគមជួយពីខាងលោកធាននៅទីអូស្ទីដោយលោកអមជាយូហនលោកគូតាក់មេងហៀងក៏ដូចជាលោកផុងលៀមដែលគាត់បានលើវីដេអូពាក់ព័ន្ធនឹងឈ្មោះគាត់ក៏បានរៀបចំសម្រាប់នេះជាត្រឡប់ទៅញូហ្សេឡង់វិញដោយសារនេះខ្ញុំវីសាញូហ្សេឡង់រយៈពេល1ឆ្នាំអញ្ចឹងករណីនេះការប៉ះពាល់អារម្មណ៍មែនទែនដោយសារនេះខ្ញុំចុះទៅនេះគឺខ្ញុំទៅជួបម៉ាក់ខ្ញុំគាត់កំពុងឲ្យជួយនៅពេទ្យហើយកន្លងមកហ្នឹងគឺខ្ញុំទទួលការកាត់ការពីបងប្អូនអស់គ្នាហើយដោយសារគេខ្លាចប៉ះពាល់នឹងបញ្ហាទូសាដោយសារគេគិតថានឹងខ្ញុំពាក់ព័ន្ធនយោបាយប៉ុន្តែករណីកន្លងមកគឺមានតែអ្នកម៉ាក់ខ្ញុំតែតែជួយនឹងកន្លងមកក្នុងនាមជាកូនដែលគាត់អាចបោះបង់ចោលបានតែពេលដែលម៉ាក់ខ្ញុំឈឺនឹងខ្ញុំចុះទៅដល់គឺខ្ញុំអាចជួបម៉ាក់ខ្ញុំបានសូម្បីតែខ្លួនមកគឺខ្ញុំអាចជួបម៉ាក់បានដែរគឺបានអូនខ្ញុំជួយពីខ្លួនទាំងដោយសារនៅនេះគឺអាចបានហន់តិចអញ្ចឹងអារម្មណ៍នេះគឺធ្វើប៉ះពាល់ផ្លូវចិត្តខ្លាំងមែនទែនដោយសារមានគ្រួសារបងប្អូនតកើតក៏មិនអាចនិយាយជាមួយគ្នាមិនអាចជិះឡានជាមួយគ្នាមិនអាចហើយនេះខ្ញុំក៏ដោយសារការបារម្ភពីសុវត្ថិភាពទឹកចិត្តគឺធ្វើឲ្យគាត់ចាប់តាមរៀបតាមបញ្ជូនចេញមកភ្លាមភ្លាមអញ្ចឹងនេះខ្ញុំចង់និយាយថាពេលនេះគឺទទួលយកអាការនេះភ្លាមភ្លាមព្រោះខ្ញុំតាមតែម្ដងយូរបានប្រហែលមកមុននឹងដែរបាទកញ្ញាដារ៉ានីតាតើរហូតមកទល់ពេលនេះតើប្រធានសមាគមខ្មែរសាជីវកម្មក្នុងរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីដែលមានលោកជាយូហនឬក៏មានសមាជិកអ្នកផ្សេងផ្សេងទៀតហ្នឹងដូចជាលោកហុងលីមលោកតាក់មេងហៀងជាដើមហ្នឹងតើពួកគេមានផែនការយ៉ាងណាដែរក្នុងការយកចិត្តទុកដាក់ទៅលើករណីរបស់កញ្ញានៅពេលនេះបាទចានិយាយកន្លងមកនេះគឺលោកអំតាគាត់គឺគាត់ជាជាមជួយស្នប់សទួរនេះខ្ញុំមកកន្លែងមានសម្រាប់ភាពតានហើយគាត់នឹងគិតគូរៀបចំបន្តទៀតថានឹងធ្វើមិនឲ្យនឹងបានស្នាក់នៅកន្លែងដែលមានសម្រាប់ភាពពីព្រួយនឹងខ្ញុំអាចទីខែបានទេហើយនេះខ្ញុំថាណៃនេះដែរគឺការរៀបចំដើម្បីឲ្យជាជាមទាញអស់នយោបាយចូលមកដោយសារពួកគាត់បានស្ទើបដឹងថានេះខ្ញុំធ្វើការជាមួយលោកជាយុហនតែគាត់ជាជាមសាស្ត្រប់ទៅជាមួយអ្នកតំណាងរីហុងលីមហើយខ្ញុំសូមបញ្ជាក់ទៅដែរថាជាពិសេសតាមទៅលោកហេងឡុងដែរថាការងារនេះគឺនាងខ្ញុំធ្វើការជាលក្ខណៈមនុស្សធម៌មិនមានផ្នែកនយោបាយហើយក៏មិនមានអ្វីពាក់ព័ន្ធផលផ្នែកដឹកនាំដែរពីព្រោះគាត់មានការងាររវល់ខ្លាំងគឺកំពុងតែរៀបចំកម្មវិធីប្រជុំនៅប្រទេសអូស្ត្រាលីហូមអញ្ចឹងករណីនេះគឺនាងខ្ញុំគិតថានាងខ្ញុំអាចដោះស្រាយខ្លួនឯងបានពីព្រោះឥឡូវនេះខ្ញុំនៅសល់វិសារយៈពេល1ឆ្នាំដែរបាទកញ្ញាដារ៉ានីតាតើជាចុងក្រោយកញ្ញាមានអ្វីបន្ថែមដែរទេជុំវិញបញ្ហានេះតើជាចុងក្រោយខ្ញុំសូមផ្ដាំទៅដល់បងប្អូនទាំងអស់ឲ្យប្រយ័ត្នខ្លួនជាពិសេសបងប្អូននៅប្រទេសខ្មែរមុននឹងយើងឈានចូលក្នុងការងារសង្គមនេះគឺយើងនឹងត្រៀមខ្លួនប្រឈមមុខនឹងបញ្ហាការចាប់ខ្លួនបញ្ហាហានិភ័យប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយបំផុតប្រទេសយើងគឺជាប្រទេសមួយដែលមានឈ្មោះថាលទ្ធិប្រជាធិបតេយ្យហេតុអីក៏គ្រាន់តែការបញ្ចេញមតិយោបល់ឬក៏គណៈកម្មការធ្វើដើម្បីទោះជាខ្ញុំបាយជាមានការដាក់ពាក្យតាំងតបង្កើតជាការលៀបពណ៌មិនខុសពីប្រទេសមួយដែលគេហៅថាប្រទេសកុម្មុយនីសអញ្ចឹងយើងខ្ញុំសង្ឃឹមថារដ្ឋាភិបាលតែជាយាមរៀបចំសម្ដាប់ធ្នាប់ឬក៏ជាយាមធ្វើឲ្យមួយអតិជនមានចំណេះចិត្តថាគាត់ប្រទេសមួយដែលមានសិទ្ធិសេរីភាពមិនមែនជាប្រទេសមួយដែលដូចជាប្រទេសកុម្មុយនីសមានការលៀបពណ៌ស្ដាច់តែចិត្តរបស់ពួកគាត់គឺដូចជាការតាក់តែងរឿងជាដើមអញ្ចឹងយើងខ្ញុំក៏សង្ឃឹមថាបងប្អូនខ្មែរជាពិសេសរដ្ឋាភិបាលជាយាមរដ្ឋវិធីដំណោះស្រាយកុំឲ្យប្រជាជនទោះក្នុងការភ័យខ្លាចហើយក៏សូមអរគុណទៅដល់អ្នកម៉ាក់នាងខ្ញុំជាពិសេសលោកអ៊ំជាយូហនដែលគាត់តែងប្រៅនឹងខ្ញុំថាលុយមិនអាចទិញកិត្តិយសយើងបានទេអញ្ចឹងខ្ញុំដោយសារការលើកជើងដើម្បីផលប្រយោជន៍របស់ខ្លួនជាយាមយកជីវិតអ្នកដទៃមកបំផានបាទសូមអរគុណច្រើនកញ្ញាដារ៉ានីតាសូមអរគុណនិងសូមជម្រាបលានៅពេលនេះបាទ
បាទលោកនៅនឹងជាទីមេត្រីនៅខេត្តបន្ទាយមានជ័យនៅវិញសហគមន៍ដីធ្លីជិត100នាក់នៅស្រុកអូជ្រៅនៅថ្ងៃទី27ខែមីនាបានទាមទារឲ្យចៅក្រមសាលាដំបងដោះលែងអ្នកស្រីឡុងសុគន្ធីឲ្យមានសេរីភាពជាបន្តនិងដោយគ្មានលក្ខខណ្ឌតំណាងអ្នកតវ៉ាម្នាក់គឺលោកអ៊ុនឡៃឲ្យដឹងថាអ្នកស្រីឡុងសុគន្ធីមិនបានធ្វើអ្វីខុសគ្រាន់តែជាអ្នកដឹកនាំសហគមន៍ដីធ្លីដ៏ឆ្នើមម្នាក់ហើយតែងតែជួយពួកគាត់តវ៉ាទាមទារឲ្យអាជ្ញាធរដោះស្រាយបញ្ចប់ដំណោះដីធ្លីកន្លងមកអាស៊ីសេរីពុំអាចតាក់ទងអ្នកនាំពាក្យសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃនេះកាលពីថ្ងៃទី15ខែមីនាចៅក្រមជំនុំជម្រះសាលាដំបងខេត្តបន្ទាយមានជ័យលោកផេងកសលបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនឈ្មោះឡុងសុគន្ធីភេទស្រីអាយុ42ឆ្នាំរស់នៅឃុំអូ3ជាន់និងផ្ដន់ទាទោដាក់ពន្ធនាគារពី1ឆ្នាំពីបទប៉ះពាល់ដល់កម្មសិទ្ធិឯកជននិងបទធ្វើឲ្យខូចខាតដោយចេតនាប្រព្រឹត្តនៅភូមិបឹងស្នោស្រុកស្វាយជែកមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀលើកឡើងថាពលរដ្ឋតវ៉ាដោយសារពួកគេមិនពេញចិត្តទៅនឹងវិធានការរបស់តុលាការហើយថាការតវ៉ានេះគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋក្រុមអ្នកតវ៉ាថាពួកគាត់នៅមិនទាន់ត្រឡប់ទៅផ្ទះវិញទេហើយនឹងស្នាក់នៅនៅទីរួមខេត្តបន្ទាយមានជ័យដើម្បីតវ៉ានៅថ្ងៃខាងមុខបន្តទៀតបាទលោកនៅជាទីមេត្រីយុវជននិងប្រជាសហគមន៍នៅឃុំជំនាប់ស្រុកថ្មបាំងខេត្តកោះកុងសោកស្ដាយចំពោះការសម្រេចរបស់អាជ្ញាធរឃុំឲ្យរុះរើស្នាក់ការរបស់សហគមន៍ស្ទឹងអរ៉ែងប្រជាសហគមន៍និងក្រុមយុវជនដែលធ្លាប់ទៅលេងនៅតំបន់នោះយល់ថាការសម្ដែងនេះធ្វើឡើងឲ្យប៉ះពាល់ដល់ប្រយោជន៍របស់ប្រជាពលរដ្ឋយ៉ាងច្រើនតើស្នាក់ការសហគមន៍និងស្ទឹងអរ៉ែងនៅឃុំជំនាប់នោះបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រជាពលរដ្ឋនិងយុវជនដែលទៅលេងនៅតំបន់នោះបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីសនាសកម្មរាយការណ៍របស់លោកវ៉ែនសុមេតជាសហគមន៍និងយុវជនស្នើសុំឲ្យអាជ្ញាធរឃុំពិចារណាឡើងវិញចំពោះការសម្រេចឲ្យរុះរើស្នាក់ការសហគមន៍ស្ទឹងអរ៉ែងចេញពីទីតាំងដីរបស់ឃុំបន្ថែមពីនេះពួកគេក៏ស្នើសុំឲ្យអាជ្ញាធរផ្ដល់ដីសាងសង់ស្នាក់ការនេះឲ្យពួកគាត់គ្រប់គ្រងតែម្ដងដើម្បីជាប្រយោជន៍ដល់ពលរដ្ឋក្នុងសហគមន៍អនុប្រធានសហគមន៍ស្ទឹងអរ៉ែងជនជាតិដើមភាគតិចចងមានប្រសាសន៍ថាស្នាក់ការសហគមន៍បានសាងសង់លើដីរបស់ឃុំពិតមែនដោយកាលនោះពួកគាត់បានស្នើសុំផ្ទាល់មាត់ទៅអាជ្ញាធរឃុំនឹងស្រុកហើយអាជ្ញាធរក៏បានយល់ព្រមឲ្យកសាងដែរប៉ុន្តែឲ្យកសាងនៅផ្នែកម្ខាងដីរបស់ឃុំហើយសហគមន៍ក៏បានសាងសង់តាមការណែនាំនោះលោកបន្ថែមថាផ្ទៃដីរបស់ឃុំមានទំហំធំទៀតបើគ្រាន់តែកសាងសាលាឃុំក៏មិនអស់ផងលោកបន្តថាស្នាក់ការនេះបម្រើផលប្រយោជន៍ដល់ពលរដ្ឋឃុំជំនាប់ឃុំប្រឡាយនិងឃុំថ្មដូនពៅខ្ញុំដូចជាអត់ចូលពីអារម្មណ៍របស់គាត់មិនដឹងថាម៉េចបានជាស្នាក់ការហ្នឹងទៅទៅជាញៀតទាំងអស់សម្រាប់គាត់វិញតាមពិតគាត់ទៅល្អដែរពួកយើងជាសហគមន៍មែនតាមពិតយើងជួយបានមួយផ្នែកសម្រាប់រដ្ឋាភិបាលចូលដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍នៅក្នុងឃុំហ្នឹងដែរទេប៉ុន្តែមិនដឹងថាគាត់គិតម៉េចខ្ញុំអត់យល់គុំស្ទឹងអរ៉ែងកសាងឡើងកាលពីឆ្នាំ2015ដោយចំណាយទឹកប្រាក់ប្រមាណ8លានរៀលដែលជាថវិកាសន្សំរបស់សហគមន៍និងសប្បុរសជនផងស្នាក់ការនេះមានទំហំទទឹង12ម៉ែត្រនិងបណ្ដោយ7ម៉ែត្រកសាងលើទំហំដីប្រមាណ30ម៉ែត្រការ៉េដោយសារស្នាក់ការសហគមន៍នេះហើយធ្វើឲ្យអតីតប្រធានសហគមន៍ជនជាតិដើមភាគតិចចងឃុំជំនាប់លោកវ៉ែនវ៉នត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីខែតុលាឆ្នាំ2015ហើយតឡាការកាត់ទោសលោក
ឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំពីបទប្រមូលអនុផលព្រៃឈើដោយគ្មានការអនុញ្ញាតប៉ុន្តែទោសនេះត្រូវបានផ្ជួរយ៉ាងណាក៏ដោយលោកវ៉ែនវ៉នធ្លាប់បដិសេធថាលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់ទេហើយឈើទាំងនោះលោកប្រមូលទិញមកធ្វើស្នាក់ការសហគមន៍បម្រើផលប្រយោជន៍សាធារណៈតែប៉ុណ្ណោះកាលពីថ្ងៃទី21មីនារដ្ឋបាលឃុំជំនប់បានចេញលិខិតជូនដំណឹងដល់តំណាងសហគមន៍ស្ទឹងអរ៉ែងនៅភូមិច្រករស័យឃុំជំនប់ឲ្យរុះរើស្នាក់ការសហគមន៍ចេញឲ្យបានមុនថ្ងៃទី25ខែមេសាឆ្នាំ2018ជាកំហិតលិខិតនោះបញ្ជាក់ថាដោយសារអាជ្ញាធរត្រូវការដីសាងសង់អគារសាលាឃុំស្តង់ដានៅពេលខាងមុខបន្ថែមពីនេះអាជ្ញាធរប្រមានថានឹងចាត់វិធានការតាមច្បាប់ប្រសិនបើសហគមន៍មិនព្រមរុះរើស្នាក់ការនោះទេមេឃុំជំនប់លោកមេជ្រាយមានប្រសាសន៍ថាអាជ្ញាធរមិនអាចសម្រេចកាត់ផ្ទៃដីរបស់ឃុំចំណុចស្នាក់ការជូនសហគមន៍បានឡើយព្រោះប្លង់កម្មសិទ្ធិដីធ្លីរបស់ឃុំទទួលស្គាល់ពីថ្នាក់ជាតិរួចទៅហើយលោកបញ្ជាក់ថាដីរបស់ឃុំដែលសហគមន៍សាងសង់ស្នាក់ការមានទំហំទទឹងជាង100ម៉ែត្រនិងបណ្ដោយជាង50ម៉ែត្រហើយពេលសាងសង់កាលនោះលោកមិនបានយល់ព្រមទេចំពោះបញ្ហាប្រឈមនិងការខាតប្រយោជន៍ពលរដ្ឋមូលដ្ឋាននៅពេលរុះរើស្នាក់ការរបស់សហគមន៍លោកមិនទាន់បានពិភាក្សាគ្នានៅឡើយទេដែរវាធ្វើឲ្យខាតប្រយោជន៍រួមចុះបើពួកគាត់ចង់ធ្វើសាលាឃុំក៏ធ្វើទៅហើយគាត់ទុកទីស្នាក់ការនឹងកន្លែងនឹងជាកន្លែងផលប្រយោជន៍រួមរបស់សហគមន៍វាជារឿងមួយដែលនាំឲ្យប្រជាពលរដ្ឋកើនចំណូលហើយពួកគាត់ជាបញ្ញាធ្វើឃុំនឹងក៏មានកិត្តិយសនិងមានគេឈ្មោះជាមួយប្រជាពលរដ្ឋដែរប៉ុន្តែអ្វីដែលគាត់ធ្វើនេះគាត់ធ្វើឲ្យខាតប្រយោជន៍ច្រើនមែនទែនសម្រាប់ប្រជាពលរដ្ឋសំបីតែជាមួយគាត់នឹងសំបីតែគាត់ក៏ត្រូវខាតផលប្រយោជន៍ដែរគឺផលប្រយោជន៍ឯងផលប្រយោជន៍នៃការទំនាក់ទំនងល្អជាមួយប្រជាពលរដ្ឋខ្លួនឯងនៅក្នុងឃុំវាបង្កឲ្យមានការមុខគ្នាមិនត្រង់វាបង្កឲ្យមានការរើសអើងគ្នាអ្នកសម្របសម្រួលផ្នែកខ្លំមើលសិទ្ធិមនុស្សអង្គការលីកាដូយល់ថាករណីនេះកើតឡើងអាចដោយសារមានទំនាស់ផលប្រយោជន៍រវាងសហគមន៍ជាមួយអាជ្ញាធរលោកបន្ថែមថាសហគមន៍នៅតំបន់នោះមានចំនួន2គឺសហគមន៍អេកូទេសចរមួយគ្រប់គ្រងដោយអាជ្ញាធរហើយអាចផ្ដល់ផលប្រយោជន៍ដល់អាជ្ញាធរប៉ុន្តែសហគមន៍មួយទៀតដែលដឹកនាំដោយលោកវ៉ែនវ៉នកាលពីពេលកន្លងមកមិនបានផ្ដល់ផលប្រយោជន៍ដល់អាជ្ញាធរលោកមើលឃើញរូបភាពបែបនេះបង្ហាញពីការរើសអើងចំពោះប្រជាសហគមន៍ពីសំណាក់អាជ្ញាធរមូលដ្ឋានដោយសារសហគមន៍ហ្នឹងគាត់មានការតស៊ូមតិកន្លងមកបានជោគជ័យដូចជាបានវិជ្ជាផុតតំបន់គាត់ហ្នឹងពីគម្រោងទំនប់វារីអគ្គិសនីស្ទឹងឆៃអរ៉ែងហើយសហគមន៍ហ្នឹងគាត់បានទទួលភ្ញៀវទេសចរដែលមកលេងកំសាន្តអាហ្នឹងគាត់រួចចំណូលបានដោយសារគាត់រួចចំណូលដោយមិនកំណត់មិនកំណត់គឺដោយសារភ្ញៀវស្ម័គ្រចិត្តអ្នកផ្ដល់ឲ្យណាហើយពួកគាត់បានចែករំលែកអាធនធានហ្នឹងទៅតាមសមាជិកសហគមន៍អញ្ចឹងមិនបានគ្រប់គ្រងដោយអាជ្ញាធរឃុំអញ្ចឹងតែជាអាជ្ញាធរឃុំគាត់មើលឃើញចំណុចហ្នឹងហើយបានជាគាត់ចង់បិទស្នាក់ការរបស់សហគមន៍នឹងដោយយកដីថាតាំងសង់សាលាឃុំមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាដើម្បីជាការលើកកម្ពស់ជីវភាពរស់នៅរបស់សហគមន៍នៅតំបន់នោះអាជ្ញាធរគប្បីសម្បទាននៅចំណែកដីរបស់ឃុំដែលសង់ស្នាក់ការជូនសហគមន៍តែម្ដងហើយមួយចំណែកដីទៀតអាជ្ញាធរក៏អាចសាងសង់សាលាឃុំបានដែរមួយវិញទៀតអាជ្ញាធរអាចឲ្យសហគមន៍ខ្ចីដីនោះបន្តទៀតឬរកដីតំបន់ណាផ្សេងជូនសហគមន៍ជៀសវាងការកំណត់ឲ្យរើចេញភ្លាមៗដោយមិនបានគិតគូរពីបញ្ហាប្រឈមរបស់ពួកគាត់ជាមុនខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកណានីងជាទីមេត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកបានជំរុញឲ្យរដ្ឋាភិបាលក្រុង Washington ដាក់សម្ពាធដល់រដ្ឋាភិបាលទីក្រុង Hanoi បញ្ឈប់ការធ្វើទុកបុកម្នេញមកលើប្រសង់ខ្មែរក្រោមនិងការយាយីផ្នែកនយោបាយមកលើសកម្មជនខ្មែរក្រោមដទៃទៀតបាននៅពេលនេះយើងមានភ្ញៀវកិត្តិយសរបស់យើងគឺលោកប្រាក់សេរីវុឌ្ឍប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមមកកាន់ស្ថានីយ៍ផ្សាយរបស់អាស៊ីសេរីដើម្បីបកស្រាយជំវិញបន្ថែមទៅលើបញ្ហានេះបាទជំរាបសួរលោកប្រាក់សេរីវុឌ្ឍបាទជំរាបសួរបាទបាទតើជំនួបរបស់លោកជាមួយនឹងមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកកាលពីម្សិលមិញនេះតើបានលទ្ធផលជាផ្លែផ្កាអីយ៉ាងណាដែរបាទបាទបានលទ្ធផលច្រើនគួរសមដែរខ្ញុំបានជួបមន្ត្រីរដ្ឋការគេប្រហែលជា5នាក់ក្នុង5នាក់ហ្នឹងមានអ្នកស្រីមួយឈ្មោះ Denise Taylor ក្រសួងការបរទេសទី2អ្នកស្រី Victoria Thoman ទី3គឺលោក Drew Basile លោក Drew Basile តាមពិតគាត់ជាអ្នកឯកទេសជំនាញការខាងផ្នែកកិច្ចការព្រះរាជាណាចក្រកម្ពុជាបាទដោយសារពេលខ្ញុំទៅជួបរឿងបញ្ហាខ្មែរក្រមជារឿងកិច្ចការរបស់ប្រទេសវៀតណាមពួកដីយើងយួនវាយកតែចឹងទៅប៉ុន្តែអ្នកជំនាញការខាងផ្នែកកិច្ចការវៀតណាមហ្នឹង
គេមានបេសកកម្មទៅក្រៅទៅអញ្ចឹងដែលគេបញ្ជូនអ្នកឯកទេសខាងកិច្ចការកម្ពុជាតែសារលោកធ្លាប់ដឹងរឿងនៅស្រុកយូនដែរមកជំនួសលោកបេស៊ីលលោកឌ្រូបេស៊ីលបាទក្រៅនឹងមានពីរអ្នកទៀតដែលខ្ញុំអត់ស្គាល់មកខ្ញុំអត់មានបាន business card គេបាទតើចំនួនរបស់លោកជាមួយនឹងមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកតើខាងសហរដ្ឋអាមេរិកគេបានសន្យាអីយ៉ាងណាខ្លះជាមួយនឹងក្រុមរបស់លោកនោះបាទបាទទី1ខ្ញុំបានលើកយករឿងយើងទៅនិយាយបញ្ហាសាសនាបញ្ហាសិទ្ធិសេរីភាពបញ្ហាសាសនារឿងប្រសងយើងដែលនៅជាប់ពន្ធនាគារនៅប្រទេសវៀតណាមបដាជគុណថាច់ធឿនថាច់ធឿនបាទថាច់ធឿនដោយសារប្រឆាំងរដ្ឋបាលវៀតណាមមិនព្រមឈប់ក្នុងការបង្រៀនភាសាខ្មែរនៅតាមវត្តអារាមនៅវត្តតសេកសរិទ្ធសេកនៅក្នុងខេត្តក្លៀងដល់ចឹងទៅគេចាប់លោកផ្សឹកដូចខ្ញុំបានជម្រាបពីលើកមុនចឹងបាទបាទហើយគេបង្ខំឲ្យបដិជគុណលីវនីដែលជាបច្ចតកាវត្តសរិទ្ធសេកហ្នឹងចាប់ផ្សឹកប្រសងបដិជគុណថាច់ធឿនតែលោកលីវនីមិនព្រមគេចាប់លោកផ្សឹកដូចគ្នាដាក់គុកលោក4ឆ្នាំលោករួចប្រពន្ធធនីគេចប់4ឆ្នាំពីឆ្នាំ2013ដល់ឆ្នាំ2017ខែឧសភានឹងលោកចំណាយករណីលោកលីវនីលោកលីវនីពេលសឹកហើយលោកទាបុះឡើងវិញពីពួយកើនៅក្នុងគុកឪពុកលោកតែសុំគេដោះពីគុកដោះកូនគេមិនអោយលោកឈឺចាប់ទេឪពុកក៏ស្លាប់បាត់បង់ជីវិតទៅឈឺអញ្ចឹងដែលគុណលីវនីបានសន្យាថានឹងបុះសងគុណឪពុកដល់បុះមកវិញបុះវាមិនអោយបុះទៀតពីបញ្ជូននគរបាលមកឆាឆៅកំតិកកំទីមិនអោយពិធីបុះនេះនឹងឡើងវិញអញ្ចឹងលោកសប្ដាហ្នឹងវាបញ្ជូនពួកចារកិច្ចវានឹងនគរបាលតាមក្លមឺគ្រប់ជំហានហើយលោកមានការសេចក្តីក្លាហាននេះខ្ញុំសូមជ្រាបឱកាសនេះសរសើរមិនខ្លាចទេដាច់ខាតអញ្ចឹងហើយលោកចេះ Facebook អីបញ្ជូនព័ត៌មាននៅក្រៅប្រាប់ប្រពន្ធលោកដឹងកិច្ចការលោកហ្នឹងហើយខ្ញុំបានយករឿងថាគាត់អាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតាមផ្នែក Facebook ប្រាប់ពិភពលោកវាបញ្ជូនពួកនគរបាលមកតាមយាយីគ្រប់កន្លែងរឿងមួយសូមឲ្យគេជួយដោះលោកឯទី2បដិជនថាច់ទឿននៅក្នុងគុកនៅឡើយទេក្នុងពេលជាមួយគ្នាទៅកំពុងប្រឈមទៅនឹងការជាប់ពន្ធនាគារប្រហែលឆ្នាំដែរលោកបដិជនថាច់ទឿនជាប់6ឆ្នាំឆ្នាំ2013ដោយលោកលីវនីហើយជាត្រូវលែងនឹងខែឆ្នាំ2019ឆ្នាំ2020ចន្លោះហ្នឹងបាទបដិជនថាច់ទឿនហ្នឹងបាទថាច់ទឿនបាទបាទប៉ុន្តែដូចថាតើការដែលលើកឡើងដូចនេះជាមួយនឹងមន្ត្រីនៃក្រសួងការបរទេសទទួលបន្ទុកខាងផ្នែកអន្តរសាសនាការពីម្សិលមិញតើសហរដ្ឋអាមេរិកគេបង្ហាញចំហនៅក្នុងការជួយឬក៏ដាក់សម្ពាធយ៉ាងណាដែរដើម្បីឲ្យរដ្ឋាភិបាលក្រុង Washington ធ្វើការឲ្យរដ្ឋាភិបាលក្រុង Hanoi ធ្វើការដោះលែងបដិជនថាច់ធឿងដែលកំពុងជាប់ឃុំឃាំងនោះបាទក្រសួងការបរទេសអាមេរិកគេធ្វើសេចក្តីរាយការណ៍អំពីការរំលោភសិទ្ធិមនុស្សនៅជុំវិញពិភពលោកទៅតាមទ្វីបមួយមួយចំណែករឿងកិច្ចការវៀតណាមឬកម្ពុជាក្រោមនោះគេនឹងបញ្ចូលរឿងខ្មែរក្រោមក្នុងកិច្ចការរំលោភសិទ្ធិនៅវៀតណាមនោះហើយសេចក្តីរាយការណ៍ពីក្រសួងការបរទេសគេយកជាផ្លូវការសម្រាប់ឲ្យក្រសួងផ្សេងផ្សេងជាពិសេសក្រសួងខាងផ្នែកគេហៅថា United States Trade Representative គឺកិច្ចការជាមួយជើងដៅពីព្រោះហ្នឹងអាចមានបញ្ហាគំនិតសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលវៀតណាមក្នុងរឿងចំនួនចិញ្ចឹមពួកយួនបច្ចេកញរបស់មនុស្សសង្គមអាមេរិកច្រើនយើងប្រើមជ្ឈបាយតាមផ្នែកការទូតយ៉ាងហ្នឹងបាទប៉ុន្តែតើការដែលដាក់សម្ពាធនឹងដាក់សម្ពាធយ៉ាងម៉េចទៅបើសិនជាសប្តាហ៍នេះដោយថាសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលវៀតណាមនឹងមានការទំនាក់ទំនងបង្កើនទំនាក់ទំនងគ្នាខាងវិស័យពាណិជ្ជកម្មផងវិស័យការទូតជាមួយគ្នាយ៉ាងខ្លាំងនោះបាទតើលោកមានជំនឿជឿចិត្តយ៉ាងណាដែរជំវិញការអន្តរាគមន៍របស់សហរដ្ឋអាមេរិកដើម្បីឲ្យរដ្ឋាភិបាលវៀតណាមគោរពតាមការចង់បានរបស់អាមេរិកនឹងបាទយើងវានៅក្នុងគំនិតពីអមេរិកថា caught between a rock and hard place ទី1យុទ្ធសាស្ត្រសហរដ្ឋអាមេរិកគឺរឿងទប់ទល់ឥទ្ធិពលវៀតទីនៃប្រទេសចិនដីគោកដល់អញ្ចឹងប្រទេសជុំវិញប្រទេសចិនហ្នឹងក្នុងហ្នឹងមានប្រទេសវៀតណាមផងដែលជាសត្រូវរបស់ចិនហ្នឹងសហរដ្ឋអាមេរិកបង្ខំចិត្តត្រូវតែជួយប្រទេសវៀតណាមពង្រឹងកម្លាំងសេដ្ឋកិច្ចយោធាដើម្បីធ្វើជារបាំងទប់ឥទ្ធិពលចិនប៉ុន្តែចំពោះខ្មែរក្រោមរឿងយើងវានៅរឿងមួយផ្នែកទៀតគឺយួនគៀបសង្កត់យើងតោះអញ្ចឹងគេគៀបសង្កត់ដដគៀបសង្កត់ទាំងទៅផលប្រយោជន៍សហរដ្ឋអាមេរិកសប្តាហ៍គេមើលទៅយួនវាសំខាន់ជាងរឿងខ្មែរក្រមប៉ុន្តែយើងនៅសង្ឃឹមថាប្រទេសនេះជាប្រទេសបៃតងសេរីភាពនិងប្រជាធិបតេយ្យនយោបាយសហរដ្ឋអាមេរិកផ្លាស់ប្ដូរដូចយើងដូរខោទំនប់ឬស្រោមជើងអញ្ចឹងមិនមែននៅមួយជីវិតទេការដូរនយោបាយអាចទៅមុខនឹងការផ្លាស់ប្ដូរពីព្រួយលោកប្រធាននាយកដូណាល់ត្រាំនេះគាត់ជាអ្នកសេដ្ឋកិច្ចដូច្នេះផានជាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតែធំជាងគេគឺជាមួយប្រទេសចិនមិនមែនជាមួយប្រទេសជួនទេបាទដូច្នេះហើយថ្ងៃក្រោយអាចលោកដូណាល់ត្រាំ
ជាមួយនឹងប្រធានដៃស៊ីជីនពីងនេះការភាគរបស់ខ្ញុំផ្ទាល់អាចដូចលោកប្រធានដៃរីឆាដនិកសនជាមួយលោកប្រធានម៉ៅសេតុងដោយសារគេហៅពីអង់គ្លេសថា the enemy of my enemy is my friend ដូច្នេះស្ត្រីបងដូច្នេះថ្ងៃក្រោយបើសិនស្ថានភាពតានតឹងរីវឹងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសរុស្ស៊ីដែលជារឿងមួយនៃសហរដ្ឋមានបារម្ភជាងប្រទេសចិនទៅទៀតបើសិនលោកវ្លាឌីមៀពូទិនហ្នឹងកាន់អំណាច4ឆ្នាំមកទៀតមានអធិបុលគៀបសង្កត់សហរដ្ឋអាមេរិកនៅអឺរ៉ុបខាងកើតអឺរ៉ុបខាងលិចនៅភូមិមានភពលោកដូច្នេះសហរដ្ឋអាមេរិកបង្ខំចាត់ផាយទៅត្រូវចៃដៃចិនដោយចំនួនសង្គ្រាមត្រជាក់ទៀតណាបាទព្រោះចិនមិនអាចមកឈ្លានពានសហរដ្ឋអាមេរិកបានបើតែរុស្ស៊ីព្រមដែនជាប់អាឡាស្កានៅអឺរ៉ុបខាងលិចខាងកើតបាទដូច្នេះរឿងសំខាន់ដូច្នេះថ្ងៃមុខអាចចៃដនសហរដ្ឋអាចតតប្រទេសវៀតណាមចោលដើម្បីទៅតោងចិនដើម្បីសម្រួលគ្នាហើយផ្លូវជុំសមុទ្រជុំសមុទ្រចិនខាងផៃខាងត្បូងផៃត្រូវសម្រួលគ្នាដើម្បីបើសិនជាចិនអាមេរិកខំគ្នាអ្នកដែលចំណេញទាំងពីរហ្នឹងគឺប្រ៊ុស៊ីបាទហើយរឿងហ្នឹងហើយរឿងខ្មែរក្រមវាអាចមានរឿងមួយទៀតទៅមុខបាទគេថាត្រីងៀតឆ្លៀតបងបាទបើស្ថានភាពអន្តរជាតិហុចមកយើងមិនអាចមើលឃើញអ្នកណាមួយដែលសង្កត់ថាដូចខ្ញុំបាទផ្ទាល់តែជាប់សម័យវាប៉ុលពតបាទខ្មែរទាំងអស់ជឿថាបានរួចពីសម័យប៉ុលពតបានសេរីភាពមករស់នេះតើជនជាតិរុស្ស៊ីដែលជាប់រស់នៅក្នុងរបបកុម្មុយនីសប្រទេសរុស្ស៊ីពីឆ្នាំ1917ពេលលោកវ្លាឌីមៀលោកលេនីនកាន់កាប់មកធ្លាក់សម័យលោកកូបាឆូវ70ឆ្នាំជាងគ្មានណាមុននឹកសម័យដូច្នេះចំពោះខ្មែរក្រោមបើយកអសង្គមស្រុកយើងទៅជាចម្បាបើតែបើយើងមានសង្គមទេខ្ញុំជាប់សម័យប៉ុលពតដូចជនជាតិរុស្ស៊ីឬជនជាតិអឺរ៉ុបខាងកើតនៅសម័យកុម្មុយនីសនៅសម័យជនជាតិវាអាចផ្លាស់ប្ដូរពុយពីប្រលោមអាចនៅដដែលបាននេះដូច្នេះចកការសង្គមប៉ុន្តែយើងមិនចេះតែដេកមានសង្ឃឹមយល់សពត្រូវប្រឹងខ្លួនឯងពាក្យអង់គ្លេសគេថាយើងរាល់ថ្ងៃម្នាក់ៗសិតតាមចាប់យល់សព we chase the dream all the time most of the time we cannot catch it but one time we may have chance to catch it យើងតាមចាប់ក៏ចាប់ខុសគ្មានខាតប៉ុន្តែថ្ងៃមួយចាប់អាសក្តីសម័យបានតែការពិតយើងអាចមានសេរីភាពបាទសំខាន់នៅពេលដែលយើងនៅមានសង្ឃឹមគឺយើងអាចនៅមានការតស៊ូមិនអញ្ចឹងបាទបើអស់សង្ឃឹមយើងត្រូវស្លាប់ដូច្នេះមានទាំងហើមដកទៅមានសង្ឃឹមបាទលោកប្រាសរិយវុឌ្ឍពាក់ព័ន្ធទៅនឹងបញ្ហានៅកម្ពុជាក្រោមតើលោកអាចរៀបរាប់ខ្លះបានទេអំពីបច្ចុប្បន្នភាពនៃការរំលោភសិទ្ធិនៅទីនោះតើកំពុងតែមានភាពញោមញីកំពុងតែមានការគាបសង្កត់យ៉ាងណាដែរពីអាជ្ញាធរវៀតណាមនៅទីនោះបាទខ្ញុំនិយាយដោយស្មោះត្រង់ Facebook តែខ្ញុំប្រឆាំងរដ្ឋាភិបាលវៀតណាមខ្ញុំអត់ប្រកាន់ពូជសាសន៍ទេសហព័ន្ធខ្មែរកម្មក្រមអត់ប្រឆាំងប្រកាន់ពូជសាសន៍ស្អប់ជនជាតិយួនទេប៉ុន្តែយើងប្រឆាំងនឹងនយោបាយគៀបសង្កត់បំផ្លាញពូជសាសន៍ខ្មែរក្រមដូច្នេះយើងតវ៉ាទៅរឿងនយោបាយទេក្នុងពេលថ្មីថ្មីរយៈពេលមួយឆ្នាំពីរឆ្នាំនេះយើងឃើញមានការធូរស្រាលយើងត្រូវនិយាយការពិតបាទមិនចេះតែចោលទាំងអស់ទេកន្លែងខ្លះក៏តាំងតែងកន្លែងខ្លះក៏ធូរស្រាលឧទាហរណ៍រឿងបញ្ហានៅវត្តមេពាំងក្នុងខេត្តព្រះតាពាំងដែលគ្រួសារយួនមកយកដីវត្តធ្វើផ្ទះសម្បែងខ្លួនឯងយើងទៅការទៀនទាតថាទាំងបងប្អូនខ្មែរក្រមប្រសងនៅកម្ពុជាក្រោមក្នុងខេត្តព្រះតាពាំងផងការតថាពីខាងក្រៅតាមរយៈរដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈសភាអឺរ៉ុបពួកខ្ញុំបានទៅធ្វើការទៀនទានៅសភាអឺរ៉ុបនៅទីក្រុងប្រ៊ុយសែលអញ្ចឹងទៅហើយលោកប្រធានដីដូណាល់ត្រាំតែងតែជួបប្រធានដីនឹងនាយករដ្ឋមន្ត្រីពីវៀតណាមក្នុងការប្រជុំអេប៉ិកនៅទីក្រុងដាណាងទាំងអស់ហ្នឹងហើយអាចំហាយសម្ពាធជុំវិញហ្នឹងហើយវាធ្វើឲ្យរដ្ឋាភិបាលវៀតណាមខែជាមានសម្ពាធមួយទៅក្នុងជនជាតិគេហ្នឹងយួនរើចាញ់អស់ពីក្នុងវត្តគាត់ទាំងភ្នោខ្មោចដូនចតាចាញ់អស់តែជារឿងមួយមិនគួរឲ្យជឿប៉ុន្តែយើងបើគេងពធូអញ្ចឹងយើងត្រូវឆ្លើយថាពធូដែរប៉ុន្តែរឿងខ្លះទៀតដែលឃើញការទូស្រាលឲ្យមានពង្រៀនសរខ្មែរនៅកន្លែងខ្លះមានចែកផ្ទះរបបដែលគេសង់ឲ្យហ្នឹងមិនមែនតែទេរដ្ឋាភិបាលយួនចាត់ល្អមកចែកផ្ទះសម្បែងឲ្យខ្មែរធ្វើល្អខ្មែរតែសារសម្ពាធពីខាងក្រៅយើងតបទៅធនាគារពិភពលោកទៅ IMF International Monetary Fund World Bank ទៅ State Department ទៅគ្រប់កន្លែងទាំងអស់ទាំងអស់ហ្នឹងហើយយួនវាគិតថាបើចាប់ដល់ដាច់គុណទឹមសខននិងដាច់គុណគឹមមឿនយ៉ាញ់តូនឬទុកប្រសងដល់ទៀតដាក់គុក5 6អង្គហ្នឹងខាត5 600លានដុល្លារជុំការវាអត់ចង់ប្រថុយទេបានពីតែលែងទាំងទឹះតលដូច្នេះយើងក៏ត្រូវតបបើសិនជាយើងមិនធ្វើយើងងាប់ផុតពូជអស់ដីអស់សញ្ជាតិត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកប្រៀបធៀបថាតើការដឹកនាំរបស់រដ្ឋាភិបាលវៀតណាមដែលលោកមានប្រសាសន៍ថាមានការគៀបសង្កត់
ពីសហគមន៍អន្តរជាតិឃើញថាមានការបន្ទុកថយបើប្រៀបធៀបបញ្ហានេះទៅកម្ពុជាវិញតើលោកមើលឃើញមានភាពខុសគ្នាយ៉ាងម៉េចដែរបាទប្រទេសវៀតណាមទៅកម្ពុជាប្រទេសវៀតណាមខ្ញុំជឿថាសប្តាហ៍មានការបារម្ភរឿង3រឿងទី1អតិពលរបស់ចិនកាន់តែតាំងតែងមកលើប្រទេសវៀតណាមតែបាត់ថារុស្ស៊ីជាមួយគ្នាដៃម្ខាងចាប់ដៃដៃម្ខាងទៀតកបិតកាន់យ៉ាងខ្លួននឹងទី1បញ្ហាទី2ប្រទេសកម្ពុជាដីជាប់ប្រទេសវៀតណាមប្រជាពលរដ្ឋខ្មែរជាង10លាននាក់វិបត្តិសម្ពាធនយោបាយសពបែបយ៉ាងនៅប្រទេសកម្ពុជាហ្នឹងបងប្អូនខ្មែរទាំងអស់ហ្នឹងតែណាក៏សម្លឹងឃើញថាកាយដៃយួននៅជុំវិញហ្នឹងរដ្ឋាភិបាលជួនដូច្នេះរឿងជារឿងមួយហើយចិត្តបោះឆ្នោតខែកក្កដាឆ្នាំ2018នេះគណៈបកដែលមិនសប្បាយចិត្តនឹងគណៈបកកំណាញ់ហ្នឹងជារឿងថានេះជារឿងផ្ទៃក្នុងប្រទេសកម្ពុជាប៉ុន្តែគេមើលទៅថាវាមានយួននៅពីក្រោយបាទឬនឹងបញ្ហាទៀតខ្មែរក្រោម7 8លីណាក់នៅប្រទេសវៀតណាមដីកម្ពុជាក្រោមដែនដីសន្តោទន្លេមេគង្គនឹងប្រទេសវៀតណាមសពថ្ងៃនេះមិនចង់មានសត្រូវច្រើនពេកទេពីខាងជើងប្រទេសចិនពីខាងលិចប្រទេសខ្មែរដែនដីសន្តោដែលជាចង្រុកស្រូវធំវៀតណាមទៅវៀតណាមដឹកស្រូវទៅលក់លេខ2លេខ1ក្នុងពិភពលោកគឺសត្វតែខ្មែរក្រោមប្រសិនបើគៀបសង្កត់ដល់តឹងតែងមែនតើឬមួយវិបត្តិស្រុកខ្មែរវាអាចហៀចូលទៅស្រុកយួនដូចគេហៅថា Arab Spring ឥឡូវគេថា Cambodian Spring វាហៀមក complex ថាជនជាតិយួនគ្នាគេហ្នឹងក៏វាតឹងទ្រូងដូចតែយើងចឹងដែរអ្នកដែលមានកំណត់ស្រឡាញ់ភាពតបតៃសេរីភាពគេចង់តែរើបំរាស់ដូចគ្នានេះដូច្នេះហើយទាំងអស់ហ្នឹងសប្តាហ៍ដូចតែសាំងតែចាំតែគូសចគូសចូលនេះបាទហើយយួនមកដួលមិនមែនដួលពីក្រៅមកដួលផ្ទៃក្នុងព្រោះរបបកុម្មុយនីសយួនមានកម្លាំងរឹងដូចដាច់ខាតក្នុងពេលធ្វើសង្គ្រាមរបបកុម្មុយនីសពេលមានសង្គ្រាមមឹងម៉ាត់ណាពេលអត់សង្គ្រាមផុយរលួយពេលពុយពុករលួយអាពុករលួយស៊ីរុងទេក្នុងជំងឺមារីជំងឺមារីសុកយួនស៊ីដល់ថ្លាំប្រមាត់នៅតែថ្ងៃទី7ឆ្កឹះមកបែកទាំងអស់ដូច្នេះជារឿងមួយយើងសង្ឃឹមហើយមិនមែនមានតែខ្មែរក្រោមទេជនជាតិម៉ង់តាញាជនជាតិតៃជនជាតិ53 54ជនជាតិនៅសុកយួនហើយជនជាតិយួនគ្នាគេហ្នឹងក៏គេឃើញប្រទេសសេរីនៅជុំវិញគេគេលឿនដល់មុខយួនកុំមេវាមិនដាច់ចង់អ្នកចេះទៅកើតបាទប៉ាត់ទន្ទឹមនឹងដូចថារដ្ឋាភិបាលយួនបានរដ្ឋាភិបាលវៀតណាមបានបន្ធូរបន្ថយខ្លះដែរទៅលើបញ្ហាសិទ្ធិសេរីភាពដល់ពលរដ្ឋខ្មែរកម្ពុជាក្រោមដោយមានការឲ្យបង្រៀនខ្លះបាទតិចតួចហ្នឹងសម្រាប់ប្រទេសកម្ពុជាវិញមានសេក្រារីការជាច្រើនថាមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដូចជាការរំលាយគណៈបក្សសង្គ្រោះជាតិអីជាដើមដែលលោកបានដឹងហើយព័ត៌មាននៅជុំវិញទាំងអស់ហ្នឹងតើលោកយល់ថាបញ្ហានេះតើគួរមានការរដ្ឋាភិបាលកម្ពុជាគួរមានការឆ្លាតវៃយ៉ាងណាដែរដើម្បីបន្ថយសម្ពាធពីសហគមន៍អន្តរជាតិដែលអាចនឹងប្រឈមមុខនៅក្នុងការដាក់របស់អន្តរជាតិនៅពេលខាងមុខហ្នឹងប៉ះសិនបើមិនមានដូចថាការដោះស្រាយទៅលើវិបត្តិនយោបាយហ្នឹងបាទក្នុងនាមពួកយើងខ្ញុំជាខ្មែរកម្ពុជាក្រោមប្រទេសកម្ពុជានឹងគឺជាជំរកមួយដ៏ល្អជួយសង្គ្រោះពួកយើងខ្ញុំមានការវិបាកនៅកម្ពុជាក្រោមរត់ពីខ្លួនមកប្រទេសកម្ពុជាខ្មែរគ្នាឯងមិនថ្មិចភ្នែកទេទោះបីគ្មានកដាស្នាមរស់នៅយ៉ាងហោចក៏គេមិនចាប់បញ្ជូនទៅវិញយើងខ្ញុំចង់ឃើញប្រទេសកម្ពុជាមានសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពនៅទាំងសេដ្ឋកិច្ចទាំងសង្គមខ្ញុំសូមអំពាវនាវឆ្លៀតឱកាសនេះសូមសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអាយដាមសំរងស៊ីមេតាសម្រួលនយោបាយគ្នាពីព្រួយគ្មាននរណាឈ្នះគ្មាននរណាចាញ់អ្នកដែលចាំលេបខ្មែរទាំងមូលគឺប្រទេសយួននិងប្រទេសសៀមយើងទាំងអស់ដឹងគ្នាហើយខ្ញុំជឿថាខ្ញុំសង្ឃឹមច្បាស់ព្រោះទៅមុខលោកអាយដាមសំរងស៊ីនិងសម្ដេចហ៊ុនសែនត្រូវតែសម្រួលគ្នាពីព្រួយប្រទេសជប៉ុនសហគមន៍អឺរ៉ុបហើយទៅមុខទៀតផែសហរដ្ឋអាមេរិកហើយអង្គការសហជាតិកម្ពុជាសន្តិសុខត្រូវតែសម្រួលព្រោះប្រទេសខ្មែរនៅចំចំណុចយុទ្ធសាស្ត្រមួយគឺអាឈូងសមុទ្រចិនត្បូងផ្លូវនីវាកប៉ាល់ដែលឆ្លងកាត់តាមឈូងសមុទ្រត្បូងវាត្រូវកាត់ទៅសិង្ហបុរីច្រកម៉ាឡាកាចុះទៅមហាសមុទ្រឥណ្ឌាប្រទេសខ្មែរកំពុងផែកំពុងសោមនៅរៀមវានៅចំអាកន្ទុយនេះនឹងឯងក្បាលខេត្តតែខ្មៅណាទាំងអស់គ្នានឹងក៏មិនចង់ឲ្យមានបញ្ហាដែរគ្មានណាមួយចង់ឲ្យខ្មែរនៅក្នុងអន្តរជាតិមហាអំណាចទាំងចិនទាំងអាមេរិកគេមិនចង់ឲ្យខ្មែរណាមួយទៅខាងម្ខាងទៀតទេដូច្នេះសម្រួលទីផុតត្រូវតែជួយសម្រួលបញ្ហាខ្មែរជប៉ុនក៏ដូចគ្នាកប៉ាល់ដឹកចុះដូច្នេះខ្ញុំជឿថាទីបញ្ចប់ប្រទេសខ្មែរនឹងមានសន្តិភាពហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទីបំផុតគ្មានមជ្ឈបាយក្រៅពីនឹងនៅពេលអន្តរជាតិគ្រប់កន្លែងគេអាច
ចរចាសម្រាប់សម្រួលទៅហើយអារម្មណ៍សំខាន់ទៅព្រោះពួកគេយល់ថាខ្មែរវាល្មមឆ្អែតឆ្អន់ក្នុងការបង្ហូរជាមួយនេះហើយខ្ញុំនិយាយនេះដោយស្មោះត្រង់ក្នុងការស្រឡាញ់ជាតិស្រឡាញ់ខ្មែរអត់ចង់គេងគណៈបព្វជិជនឬបរណបកសង្គ្រោះជាតិបំផ្លាញនេះទៅវិញមកពួកអនាគតខូចប្រយោជន៍គឺប្រយោជន៍ខ្មែរទាំងអស់គ្នាហើយចំពោះខ្មែរក្រោមមានខ្មែរក្រោមខ្លះគេទៅចូលរួមគណៈបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិឬមួយក៏គណៈបព្វជិជនអានឹងជាសិទ្ធិសេរីភាពរបស់ពលរដ្ឋម្នាក់ៗប៉ុន្តែចំពោះសហព័ន្ធខ្មែរកម្ពុជាក្រោមតើកើតនៅខ្មែរកម្ពុជាក្រោម Federation ឬ KKF គោលចំហររៀងច្បាស់ណាស់ច្បាស់លាស់ណាស់គឺយើងកិច្ចការយើងគឺទឹកដីកម្ពុជាក្រោមនៅក្នុងដែនដីសណ្ដទន្លេមេគង្គនៃប្រទេសវៀតណាមមិនមែននៅទន្លេបាសាក់ក្បាលខ្នល់កឡូលេខ6នៅមួយក៏ឆ្នុកទ្រូប្រតិកំពង់ឆ្នាំងទេដូច្នេះកុំអោយមានការយល់ច្រឡំអ្នកខ្លះចោទថាសហព័ន្ធមិនក៏មិនទៅគាំទ្រគណៈបកនេះគណៈបកនោះព្រោះយើងសំច្បាប់ by law នៅ Washington DC កិច្ចការគេសួររឿងអីយើងថារឿងកម្ពុជាក្រោមកម្មក្រោមនៅកម្ពុជាក្រោមយើងមានមនុស្សចេតនាដូចតែគ្នារឿងប្រទេសកម្ពុជាប៉ុន្តែយើងចែកដាច់បើខ្ញុំជាអ្នកលោកដៃចូលរឿងប្រទេសកម្ពុជាបកប្រជាជនក្តោយបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិមកដល់ថ្ងៃនេះសហព័ន្ធខ្មែរចាំក្រោមគ្មានលទ្ធភាពបានទៅជួបក្រសួងការបរទេសសហរដ្ឋអាមេរិកទៅជួបក្រសួងអន្តរសាសនានេះខ្ញុំចាំមកជួបនេះដែរឬមួយក៏បានទៅប្រជុំនៅអង្គការយុនតូននៅប្រ៊ុយសែលនៅបែលហ្សិកដោយសារយើងនៅប្រទេសវៀតណាមបើយើងថានេះគេថាអ្នកឯងទៅចរចាជាមួយលោកហ៊ុនសែនទៅរឿងទឹកដីកម្មជាក្រុមដីកម្មជាក្រុមបាត់ទៅលើយូនមិនមែនបាត់ទៅលើស្រុកខ្មែរទេបាទបាទបាទលោកប្រាសសេរីវុឌ្ឍជាចុងក្រោយសំណួររបស់ខ្ញុំគឺថាតើអំពីកិច្ចប្រជុំរបស់លោកជាមួយនឹងអង្គការអន្តរជាតិដែលតំណាងឲ្យជនជាតិដើមដែលគ្មានតំណាងឬក៏គ្មានទឹកដីហ្នឹងនៅក្នុងប្រទេសទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកកាលពីថ្ងៃសុក្រថ្ងៃសៅរ៍សប្តាហ៍កន្លងទៅនេះតើបានផលជាវិជ្ជមានជាផ្លែផ្កាយ៉ាងណាដែរបាទបាទបានច្រើនក្រៅពីយករឿងកម្ពុជាក្រោមយើងទៅនិយាយឲ្យអន្តរជាតិគេជួយហ្នឹងយើងមាននៅក្នុងនេះយើងជាគណៈកម្មការនយោបាយគេហៅថាប្រេ UN PO Presidency Member គេឲ្យយើងចូលរួមក្នុងការសម្រេចចិត្តក្នុងការអនុម័តឲ្យជនជាតិរបស់ទេទៀតគេសុំចូលសមាជិកយើងនៅជុំវិញភពលោកហ្នឹងដែលជនជាតិដើមបាត់ដុកដីហើយក្នុងរឿងបញ្ហាថវិកាព្រោះមានជំនួយមួយចំនួនពីសហគមន៍អឺរ៉ុបមកអង្គការហ្នឹងយើងគឺថាមានសំណាងគេឲ្យកិត្តិយសយើងច្រើនបានចូលហ្នឹងហើយអ្នកទៅប្រជុំជាមួយខ្ញុំហ្នឹងសិតតែអ្នកចិត្តដឹងពោះក្នុងហ្នឹងចង់ឆ្លៀតថាទីខ្ញុំបានជួបលោកសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក US Senator Paul Strauss from District of Columbia គាត់ទៅចូលរួមគាត់ទៅជួបទៅពួក European Parliament ពីអឺរ៉ុបហ្នឹងបានចូលប្រជុំហ្នឹងហើយខ្ញុំបានជួបនឹង Senator មួយទៀតជាជនជាតិ Africa ខាងត្បូងស្បែកសជាជា Africa ណាមកហើយសមត្ថភាពគេខ្ពស់ពូនមកពីគឺឌីស្តានមកពីបលូជីស្តានគ្រប់កន្លែងហ្នឹងក៏រឿង UNPO ហើយរឿងមួយទៀតខ្ញុំចង់ជម្រាបដែរវាជួយចិត្តគៀពេលហ្នឹងខ្ញុំមក Washington DC នេះក្រៅពីជួបក្រសួងការបរទេសខ្ញុំបានជួបនៅក្រសួងអន្តរសាសនាហៅថា United States Commission on International Religious Freedom បាទខ្ញុំមកជួបគេធ្វើសេចក្តីរាយការណ៍ពីរឿងវិបត្តិសាសនាកម្មខ្មែរក្រោមហ្នឹងរឿងវត្តមីពេងរឿងព្រះដាច់គុណថាច់ទឺនៅក្នុងគុករឿងដាច់គុណលីវនីរឿងដាច់គុណចៅសារ៉ាត់រឿងបញ្ហាខ្លងទ្វារវត្តនៅឆ្លងកាត់ខេត្តព្រះតាពាំងរឿងច្រើនណាស់បាទបាទហើយខ្ញុំចង់ឆ្លៀតមួយទៀតឆ្លងឆ្លៀតឱកាសនេះសូមតាមរយៈវិទ្យុអាស៊ីសេរីសូមអញ្ជើញផ្ទាល់ហ្មងបាទបើអាចមានលទ្ធភាពសូមលោកឬមួយក៏វិទ្យុសេរីចាត់អ្នកតំណាងឲ្យទៅយកព័ត៌មានព្រួយសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងបើកធ្វើសន្និសីទអន្តរជាតិមួយស្ដីពីបញ្ហាកម្ពុជាក្រោមនៅថ្ងៃណាដែរបាទនៅប្រទេសបារាំងទីក្រុងប៉ារីសនៅថ្ងៃទី2ទៅជាថ្ងៃសៅរ៍ហើយខែមិថុនា2nd of June 2018ហើយយើងមានអ្នកវាគ្មិនច្រើនរួមទាំងអ្នកស្រី Tina Murford ខាង US Commission ហ្នឹង2ខែទៀតណាបាទ2ខែទៀតហើយបើសិនជាមានម្ងងចង់ទៅទេព្រោះមិនអាចដើរចូលបានព្រោះខាងកន្លែងហ្នឹងគេមានកន្លែងគេកំណត់សូមតាក់ទងតាមវិជុផ្សាយខ្មែរកម្មវិធីក្រោម VOKK វាយសាខ្មែរក្រោមឬមួយតាមសហព័ន្ធហើយយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលចំពោះវិជុអាស៊ីសេរីដែលផ្ដល់កិត្តិយសដ៏សំខាន់មកដល់យើងខ្ញុំមកទាំងអស់គ្នាបាទបាទសូមអរគុណច្រើនលោកប្រាក់សេរីវុឌ្ឍដែលបានចំណាយពេលដ៏មានតម្លៃរបស់លោកជាមួយនឹងទ្រុសទូអាស៊ីសេរីនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនៅនាងកញ្ញាទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនៅនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា